សួស្តីប្រិមិត្តប្រនាងតូចរដំចេនណាត្រង់មួយឈុតនេះមិនត្រឹមតែសាទេថែមទាំងឆ្នៃចិញ្ចពីជាការពិតណាស់ដែលមហាជនទូទៅក៏ដូចជាអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមFacebook ភាគច្រើនបើជាស្គាល់ច្បាស់ជាក់ជាមិនខានប្រនាងតូចរដំចេនណាខ្សែរាជវង្សកម្ពុជាវ័យក្មេងដែលមានទេពកោសល្យសិល្បៈគួរឲ្យកោតសរសើរ ទ្រង់ជាបុត្រីទី2របស់អ្នកអង្គម្ចាស់នរោត្តមបុប្ផាហើយជាចៅលួតរបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋផងដែរជាក់ស្ដែងដោយសារតែមានទេពកោសល្យសិល្បៈទើបធ្វើឲ្យព្រះនាងតូចតែងតែលេចមុខនៅក្នុងកម្មវិធីធំៗមិនដែលដាច់ឡើយពិសេសនោះព្រះនាងតូចមានសម្រស់ស្រស់ស្អាតគួរឲ្យទាក់ទាញថែមទៀត ចំណែកនៅមុននេះនាថ្ងៃទី13ខែមករាឆ្នាំ2020កន្លងទៅនេះគេប្រទះឃើញព្រះនាងតូចរដំចេនណាគ្រងសម្លៀកបំពាក់មួយឈុតទៀតហើយពិតជាប្លែកណាស់ព្រះនាងតូចបានបញ្ជាក់ប្រាប់បន្ថែមថាប្លែកនឹងពិសេសណាស់ម៉ូដសម្លៀកបំពាក់ឆ្នៃថ្មីឈ្មោះថាមិត្តភូមិកម្ពុជាដ៏អស្ចារ្យនៅយើងខ្ញុំមានអារម្មណ៍ប្លែកនិងរំភើបអស្ចារ្យពេលដែលបានគ្រងឈុតមួយនេះ បងប្អូនទាំងអស់មានអារម្មណ៍ដូចខ្ញុំដែរឬទេអ្វីដែលគួរឲ្យចាប់អារម្មណ៍សម្រាប់ខ្ញុំគឺក្រណាត់ប៉ាក់បានត្រូវជាងចំណានឆ្នៃឲ្យចេញជារៀង ផ្លែកអារម្មណ៍មួយនេះខ្ញុំសូមលើកទឹកចិត្តបងៗដោយការគ្រប់គ្រងពេញទំហឹងចំពោះការឆ្នៃម៉ូដសម្លៀកបំពាក់បុរាណខ្មែរក្នុងការឆ្នៃប្រឌិតខ្ពស់ផ្លែកភ្នែកតែរក្សាអត្តសញ្ញាណនៃព្រលឹងជាតិយើងដោយមិនចម្លងពីបរទេសបាទខ្ញុំមកសូមបញ្ចប់អត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំបាទនឹងលើកភ្ជាប់ជាមួយនឹងអត្ថបទថ្មីមួយទៀតផងដែរ សួស្តីលោកលោកស្រីនិងកញ្ញាស្ទើរស្រក់ទឹកភ្នែកដោយឃើញបែបនេះដោយក្តីអាណិតស្រាប់តែអ្នកស្រីត្រីដាណាប្រកាសថានឹងកាលពីពេលថ្មីៗនេះយោងតាម Facebook បងស្រីត្រីដាណាបានបង្ហោះនឹងសរសេររៀបរាប់ថាជួយព្យាបាល 1000 ដុល្លារបន្ទាន់សិនអាណិតគាត់ណាស់ខ្លាចយឺតម៉ោងក៏ខ្ចីម៉ូតូមេការទៅទិញទឹកដោះគោ កូនជួបគ្រោះថ្នាក់ 3 នាក់ឪពុកកូនគ្នាគ្មានថវិកាព្យាបាលសុខចិត្តទៅផ្ទះវិញទាំងរបួសឯកូនកូនបានមន្ទីរពេទ្យគន្ធបុប្ផាសៀមរាបជួយសង្គ្រោះឮថាត្រូវធ្ងន់ដែរទូរស័ព្ទក៏គ្មានធ្វើការឲ្យគេជិះកង់ទៅតែចង់ទៅទិញទឹកដោះគោកូនបានលឿនទៅខ្ចីម៉ូតូគេគ្រាន់តែដួលម៉ូតូស្រក់ទឹកភ្នែកមិន ដឹងបានលុយពីណាសងគេស្អែកឲ្យគេយកទៅមើលកូនគាត់ហើយ